ោយត្រឡប់ពីរស់នៅអូស្ត្រាលីលោកយ៉ាងសំអូននាការនោះនៅជុំគ្នាជាមួយនឹងភរិយាយ៉ាងនិដានៅឡើយបានបង្កើតក្រុមពិធីការមួយមានឈ្មោះថា Dara Entertainment ដោយបច្ចុប្បន្នការវិវត្តរបស់ក្រុមនេះគឺមានភាពរីកចម្រើនខ្លាំងតែម្ដងរំលឹកទៅប្រវត្តិកកើតដំបូងលោកយ៉ាងសំអូនបានប្រាប់ថាលោកបានបង្កើតក្រុមពិធីការខាងលើនេះនៅឆ្នាំ2014ដែលដំបូងឡើយមានសមាជិកប្រមាណជា4ទៅ5នាក់ប៉ុណ្ណោះប៉ុន្តែមកបច្ចុប្បន្នចំនួននេះបានប្រែប្រួលស្ទើរគុណនឹង20ទៅ30ដងឯណោះប្រធានក្រុមរូបនេះបានអះអាងថានេះគឺជាការរីកចម្រើនស្ទើរមិនគួរឲ្យជឿបាទពីការជឿជាក់ពីម្ចាស់កម្មវិធីទាំងអស់ស្របតាមគុណភាពការងាររបស់ពួកលោក Dara Entertainment ត្រូវបានគេដឹងថាប្រមូលផ្ដុំទៅដោយតារាល្បីជួរមុខរបស់កម្ពុជាដែលមានតាំងពីតារាចម្រៀងសម័យតារាចម្រៀងភាសាអន្តរជាតិតារាចម្រៀងប្រជាប្រិយបុរាណនិងក្រុមម៉ូដែលនៅយប់ថ្ងៃទី27ក្រុមពិធីការមួយនេះបានលើកគ្នាមកចូលរួមនៅក្នុងកម្មវិធីសម្ពោធផលិតផលថារសាសម្រាប់មួយក្នុងចំនួនជាប្រវត្តិសាស្ត្ររបស់ក្រុមលោកយ៉ាមសំអោបានថ្លែងប្រាប់ថាបើសរុបទាំងអស់ទាំងតារាចម្រៀងតារាម៉ូដែលនិងសមាជិកខ្លះជាភ្ញៀវកិត្តិយសមានគ្នាប្រហែលជា40នាក់ហើយវាក៏ជាលើកដំបូងរបស់ពួកខ្ញុំដែលប្រមូលគ្នាច្រើនបែបនេះយ៉ាងណាក៏ដោយនេះមិនមែនជាចំនួនសរុបរបស់ពិធីការរបស់លោកឡើយប៉ុន្តែលោកយ៉ាមសំអោបានអះអាងថាក្រុមរបស់លោកមានសមាជិកច្រើនជាងនេះទៀតក្រុមពិធីការឬហៅថាក្រុមអ្នកទទួលបម្រើសេវាកម្មសម្រាប់ពិធីផ្សេងៗដូចជាមង្គលការជប់លៀងខួបកំណើតកម្មវិធីបុណ្យនិងពិធីឡើងផ្ទះជាដើមនេះមានច្រើននាពេលបច្ចុប្បន្នក្នុងនោះរាប់តែក្នុងរង្វង់សិល្បៈមានដូចជាក្រុមរបស់លោកយ៉ាមសំអូនដែលជាក្រុមវ័យចំណាស់និងធំបំផុតនិងក្រុមរបស់ខាត់ស្គីមក្រុមអេឡិចន្ទ្រាក្រុមគុងចាន់សូរិយាក្រុមមាសាលីនិងក្រុមលោកគីសានរាយាជាដើមក្រុមទាំងអស់សុទ្ធតែក្តាប់ចំណាយទីផ្សាររៀងៗខ្លួននិយាយអំពីទីផ្សាររបស់លោកយ៉ាមសំអូនវិញលោកបានបញ្ជាក់ថាក្រុមរបស់លោកបច្ចុប្បន្នមានភាពមមាញឹកខ្លាំងក្នុងនោះក៏ត្រឹម2ខែចុងក្រោយក្រុមរបស់លោកទទួលបានកម្មវិធីមិនក្រោម30ឡើយទាំងធំទាំងតូចចំពោះតម្លៃវិញលោកអះអាងថាចាប់ពីទាបរហូតដល់10,000ដុល្លារទៅតាមទំហំត្រូវការរបស់ម្ចាស់កម្មវិធីនានា